សានវគ្គនេះនាំភ្ញៀវទៅលេងនៅជាន់ទី7ឥឡូវនេះមកដល់ជាន់ដំណាក់ទី5នេះជាជាន់ដំណាក់ទី6ដល់ផ្លូវចុះទៅទឹកធ្លាក់7ជាន់ហើយដើរតស៊ូមែនទែនទាំងថ្ងៃក្តៅរហូតដល់មេឃភ្លៀងទៀតនេះជាទឹកធ្លាក់ជ្រាវជាន់ទី7តែទឹកជ្រាវឥឡូវនេះចេញត្រឡប់ទៅវិញ